សូសនៃបងប្អូនទាំងអស់គ្នាសមាគមកម្មការ梅里របស់យើងហើយនៅក្នុង梅里មួយនេះគឺលូកូនឹងគូនៅឡាបោឬក៏នេះຫມາຍថាឡាបោទេគឺអ្នកគណៈជាតបារូម៉ាណេសម្រាប់កន្លែងដែលយើងមួយតឹកមួយតឹកនៅកណ្ដាលនៅកណ្ដាលហើយមួយទៀតវាមានផ្ទៃវានៅខាងខោដែរ បើសិនជាយើងមើលតាមប្លង់របស់យើងតាមប្លង់របស់យើងនេះខ្ញុំនៅហើយផ្ទៃខាងក្រោមហ្នឹងគឺយើងអាចមើលវាបាននៅក្នុងនេះគឺវានៅកន្លែងនេះនៅឡែងហ្នឹងអញ្ចឹងអាហ្នឹងគឺយើងគូវាដោយ Labo ដែលយើងបានគូនៅមេរៀនមុនមុនណាមេរៀនមុនមុននេះខ្ញុំនេះខ្ញុំ ចឹងកុំអើខាត់ពេលវិលយូលោកគ្រូចាប់ដាក់គូនៅឡាបម៉ុនគឺលោកគ្រូយកផ្លានមួយឬក៏លោកគ្រូយកបុកលោកគ្រូយកបុកមួយដែលយើងដាក់ឆ្នាតវាមួយច្បាស់លាស់ចុច Lx វិញដើម្បីឲ្យវាឃើញពណ៌ធម្មតាវិញតោះបើយើងមើលវាពីខាងលើយើងទាញឲ្យវាចំកណ្ដាលនៃអបជិករបស់យើងនៃឆាស់របស់យើងណានេះគាត់ អាចមជនយើងសរេកម្រាស់វាយើងយកវាត្រឹម15ហើយកន្លែងនេះគឺយើងយកវាអាចយកវាដល់50នៅខាងនោះនៅខាងនោះបន្ទាប់មកកពស់វាយើងយកវាត្រឹម25 250បន្ទាប់មកទៀតគឺយើងចាប់ដើមទាញវាចុះក្រោមនៅខាងនោះបន្ទាប់មកយើងអាចរៃឃ្លីក canva through editor ba poly តបមកយើងចូលទៅក្នុង edit ឬក៏យើងចូលទៅក្នុង age យើងចូលទៅក្នុង age បានយើងចូលទៅក្នុង edit age យើងគណិតយើងគណិតយើងដាក់វាពីរតបមក slide រកយើង pan man ទៅយើង pan វាចឹងក្រាវមកចាំយើងយក okay តបមកយើងឈរទៅលើ polygon select លើ polygon ដាច់ចុចទី1 បន្ទាប់មកយើងចុច control ទី2អាហ្នឹងបន្ទាប់មកយើង right click យើងយកពាក extrude extrude យើងអូខេយើងមិនចាំបាច់កំណត់ขนาดវាច្បាស់លាស់ទេយើងទាញវាមកល្មមមកព្រោះឯងអត់មានขนาดដែរហ្នឹងណាបន្ទាប់មកទៀតគឺយើងចូលទៅក្នុង edge ឬក៏យើងទាញវាឲ្យវែងបែបហ្នឹងមកចាំយើងចូលទៅក្នុង edge ring ហើយយើង right click យើងយកពាក បានណាពេលដែលយើងយកខ្នាច់គឺយើងយកវាមួយអូខេចាំយើងចូលទៅលើวัตถ์យើងស្លេចទៅលើวัตถ์ថ្ងៃនេះយើងទាញវារៀងមូលមកផ្ទៃ lain ហ្នឹងណាយើងទាញវាមូលមកខណៈមកនៅក្នុងនៅក្នុងតោះមកចាំយើងប្រើ mass smooth តែ mass smooth យើងត្រូវตบខ្សែសិនអញ្ចឹងយើងตบខ្សែហើយមក ring right click ធ្នាច់បន្ទាប់មកយើងអាចយក slot យើងយកវា85ទីតាំងខាងនោះយើងយកវាដក85បន្ទាប់មកយើងយក apply បន្ទាប់មកយើង select ខាងនេះមួយទៀត ring យើង okay អាហ្នឹងណាបន្ទាប់មកយើង select ខាងនេះ ring right click ធ្នាច់យើងយកវាដកយើងយកវា90ដកវាមកខាងនេះវិញណា apply and continue បន្ទាប់មកយើងយក ring โอเคអាហ្នឹងនេះក្នុងណាបន្ទាប់មកទៀតលោកគ្រូត្រូវ select កន្លែងនេះ loop កន្លែងនេះដែរ loop បន្ទាប់មក right click យើងយក piece chamfer ដើម្បីយើងប៉ាត់កោងវាកន្លែងហ្នឹងនេះយើងប៉ាត់កោងវាកន្លែងហ្នឹងឲ្យធំដែរមកបន្ថែមខ្សែវាមួយទៀតអាហ្នឹងនៅក្នុងគេឲ្យយើង apply โอเคយើងចូល modify list យើងរបៀប mais smooth ដដែលនេះ mais smooth យើងយកវា2 level នេះណានេះណាតោះមកយើងបានខ្សែវាកន្លែងហ្នឹងហើយកន្លែងហ្នឹងតែយើងមើលទៅវាយើងមើលទៅវា smooth កន្លែងហ្នឹងខ្លាំងពេកអានេះណាអញ្ចឹងយើងមានតែចូលពីចំហៀងយើងចូលវតច្យើងសរ៉ែ យើងច have... no ុចអក្សរ L ហ៎អក្សរ Z មក zoom ទាំងអស់ហើយយើងទាញនេះលាញឲ្យវាចុះក្រោមបន្តិចមកហើយយើង smooth វាវិញមើលយើងមើលវាវាអត់ឡើងឃើញមានបញ្ហាអីហ្នឹងណាក្នុងហ្នឹងក្នុងហ្នឹងហើយយើង move នេះចុះក្រោមមកបន្ទាប់មកយើងមើលពីមុខមើលពីមុខចុចអក្សរ G ដើម្បី hide grid យើងយក cylinder មួយគូមកកន្លែងហ្នឹងមក នៅក hay ្នុងហ្នឹងឲ្យយើងបត់ឲ្យ radius យើងយកវាទៅ30ទៅបានហើយ PZ S3 បង្វិលវាមកហើយយើងបដូរហាយវាហាយវាយើងយក50តោះមក right click convert វាទៅជា editable poly ហើយយើងយក select line នេះ right click យើងយក pick គណាត់ OK តែមកយើងឈរលើវ៉តាច់ជាងទីនេះឲ្យវារាងខ្លៃបន្តិចក៏បានដែរទៅតាមអឺអង្គផ្ទាត់ដែលលោកនិយាយលេងគឺទៅតាមអង្គផ្ទាត់ហ្នឹងធ្វើម៉េចមកសំខ្លួនឯងអាហ្នឹងមកសំខ្លួនឯងហើយយើងយក chamfer ទៅតាមហ្នឹងអូខេ modify list យើងហមមើពៀក mesh smooth ហើយយើងទាញវាមកដាក់នៅកន្លែងហ្នឹងមក ដាក់នៅ lain នឹងមកបានណ៎1បន្ទាប់មកយើងអាចគូនៅផ្ទៃខាងក្រៅទីក៏បានដែរគឺយើងដោះស្មូតចោលហើយយើងឈរទៅលើវាវាមួយមួយហើយយើងបន្ថែមខ្សែអញ្ចឹងឲ្យអត់អីបបាក់ទេយើងមើលពីខាងលើ S3 LX បន្ទាប់មកយើងស្លាច់វាមួយហើយយើងយក ring មកចុចអញ្ចឹងមករៃឃ្លិកយើងយកពាក្យកណាច់កណាច់យើងយក1ហើយចាំយើងរៃឃ្លិកឲ្យអស់យក1 standard សិនណាហើយចាំយើងទាញវាហើយ팬វាចូលក្នុងវិញមកបន្លោះហ្នឹងនេះមកបន្លោះហ្នឹង apply lx វិញមកបន្ទាប់មកចាំយើងឆ្លឡាច់ lx ឆោតទៅលើ file ហ្នឹង ហើយទាញវាមកខាងណេះមកហើយយើង scale វាឲ្យវាធំបន្តិចទៅនៅខាងនោះយើង scale វាដាក់ lain ហ្នឹងមកបន្ទាប់មកយើងអាចប្រះនៅ tool ដែលយើងធ្លាប់ប្រើគឺវាមាននៅ insert ឬក៏ align ឬក៏យើងប្រើ extrude បើសិនជា extrude ក៏អត់កើតដែរគឺយើងប្រើ bival uh, ក៏អត់បានអញ្ចឹងយើងមានតែព្រះគ្រូចាំងព្រោះវិធីសាស្ត្រមួយដើម្បីងាយស្រួលសម្រាប់គ្នាយើងអញ្ចឹងអត់បញ្ហាអីទេគ្រូគិតថាគ្រូរាយคลิก extrude យោតែម្ដងតើអូខេ w ទាញវាឡើងលើវិញຈັດនេះទាញវាឡើងលើ តាម azate ទាញវាឲ្យត្រង់មកនេះវាមកខណ្ឌហើយវិញមកតម្លាក់វាចោះគោមយើងយកមកលមមកតមកចាំយើងចូលទៅក្នុង eight យើងស្លាច់ eight មកហើយយើង right click យើងយកពាក្យ chamfer right click right click យើងយកវាមកលមនេះ បឋមខ្សែវាកុំឲ្យច្រន់ពេកអូខេហើយយើងត្រូវឆ្លឡាច់ខាងក្រោមរីងរៃឃ្លិកយើងយកពាក្យខ្នាតខ្នាតយើងយក1ហើយយើងស្លាយវាចុះក្រោមអាហ្នឹងតាមមកយើង smooth ទៅវាឃើញមាន mule ស្អាតទេនេះឃើញទេ mule ស្អាតទេបន្ទាប់មកយើងអត់អីបបាក់ទេយើងឆ្លឡាច់អានេះ C ហើយចាប់ទាញវាមកហើយយើងយក copy អូខេចុច ឯ12យើងចុចអក្សរអដើម្បីឈរទៅលើ rotate អញ្ចឹងយើង rotate វាតាម ax យកវា -90 មកនៅក្នុងណឹងនៅក្នុងហើយយើងព្រោះទៅលើនេះវិញតម្លាក់វាចុចក្រមកតម្លាក់ចុច s ចុចអក្សរ t អក្សរ z ហើយចុច s3 ដើម្បីទាញវាមកនៅក្នុងកណ្ដាលណាហើយយើង scale វាឲ្យធំតា បន្ទាប់មកយើងមើលទៅវាត្រូវប្រឡោះវាហើយយើងរៃឃ្លិកយកអានហាយ all អានហាយស្លាច់បន្ទាប់មកយើងឈរទៅលើ polygon យើងអាចស្លាច់ទៅលើ polygon ទាំងអស់ហ្នឹងមកហើយយើង delete double click delete បន្ទាប់មកទៀតគឺយើងត្រូវចូលទៅក្នុង game វាហ្នឹង double click delete double click delete អាហ្នឹងណា តាមមកយើងអាចស្លាច់ lain នេះឆ្លាស់គ្នាអញ្ចឹងមកនេះ delete វាមកយើងអត់មានរូបមើលយើងប្រស្ទាយខ្លួនឯងយើង delete បែបហ្នឹងមកឬក៏លុប control z ឲ្យអស់ យើង delete យកធំនាកតើ L អាហ្នឹងគឺកលែងរុនវាដើម្បីយើងតុបនៅធូលីដីអីហ្នឹងតើអាហ្នឹងតែបើសិនជាយើងមានរូបគឺវាងាយស្រួលទេអត់អីបបាក់ទេអាហ្នឹងណានេះហ្នឹង តាមឲ្យយើងប្រើប្រាស់នៅ efact ឬក៏ modify list មួយទៀតគេហៅថា salad គឺសម្រាប់ធ្វើឲ្យចាសអសមកយើងរមើផ្ដាមណាអសគឺសម្រាប់ធ្វើឲ្យវាមានកម្រាស់ object របស់យើងវាមានកម្រាស់យើងយកវាមួយមួយមកវាមានកម្រាស់ហើយបន្ថែមខ្សែនៅលើហ្នឹងវា smooth ដែរឃើញហ៎វា smooth ហើយ click ហើយ add salad អ្នកគណនាអ្នកគណនាតតមកយើងអាចមូវីចោះក្រោមនេះយើងយកមកប្រឡោះយើងធ្វើបែបអញ្ចឹងចាស់អាហ្នឹងយើងធ្វើបែបអញ្ចឹងចាស់អាហ្នឹងនៅកន្លែងហ្នឹងនៅកន្លែងបន្ទាប់មកលោកគ្រូអត់មានអីទៀតទេគ្រូលុបរូបរបស់យើង ALW Z Z អ្នកគណនាហើយយើងស្លាច់ទាំងអស់អញ្ចឹងមកចូលទៅក្នុងក្របក្របហើយយើងដាក់វាលេខ3 តមាលកបានសាវវាហើយគឺឈ្មោះវាលេខ3នៅក្នុងនេះក្នុងនេះអញ្ចឹងគ្រូបចាំមេរៀនដំណឹងឲ្យយើងជួបគ្នានៅមេរៀនបន្តទៀតពាក់តងទៅនឹងការរៀបចំគឺនៅក្នុងនេះដោយសារតែត្រាយបងលោកគ្រូវាហៀងដែរយឺតទៅអញ្ចឹងពេលដែរយើងសាវទៅវាចាញ់រីឡូតពណ៌ខ្មៅមកអញ្ចឹងលោកគ្រូសាន់តាម៉ាថាបចាំ មេរៀនបាទយើងទំនឹងហើយយើងជួបគ្នានៅមេរៀនបន្តទៀតគឺយកនៅ symbol ទាំងអស់ហ្នឹងបញ្ចូលទៅក្នុងបន្ទប់ដែលយើងបានគូជិងគូបិដានគូឲ្យហើយនៅហ្នឹងហើយអ្នកដែលអាចយល់អ្នកដែលអត់មានតម្រួយនេះគឺចូលទៅក្នុងក្រុម Telegram ដើម្បីសួរគ្រូហើយយើងធ្វើទៅតាមភាពចេះស្ដាយមិនស្ងល់ណា ចឹងសំនៀងល្អជួបគ្នានៅមេរៀនបន្តទៀត